លោកអាគ្យរិជទូតឆ្វេងយល់អំពីបេសកកម្មនៅកម្ពុជាតាមរយៈសាសនាទូតលោកអាគ្យអភិបាលសេឡាប្រៃអិនវែលអាគ្យរិជទូតសន្តអសនៈប្រចាំប្រទេសកម្ពុជាជួបជាមួយអស់លោកបុជិជានៅក្នុងព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញដើម្បីឆ្វេងយល់អំពីកិច្ចការប្រកាសដំណឹងល្អក្នុងព្រះសហគមន៍ស្ដាប់ពីទុកព្រួយនិងអំណរសប្បាយដែលអស់លោកកម្ពុញបំពេញក្នុងប្រទេស ក្នុងជំនួបបិទទ្វាការពិព្រឹកថ្ងៃទី25ខែឧសភានេះលោកប៊ូចាជាលពលរឿងឆាត់សេរីជាតំណាងពេញសិទ្ធិរបស់លោកអភិបាលព្រះសហគមន៍ភូមិភាកភ្នំពេញមានប្រសាសន៍ថាក្រៅពីបានស្ដាប់របាយការណ៍នានាលោកអាកេអភិបាលវែលមានប្រសាសន៍ថានេះជាលើកទី1ដែលលោកបានជួបជាមួយប៊ូចាជាលដែលធ្វើការក្នុងភូមិភាក លោកអាកេអភិបាលក៏បានថ្លែងអំណរគុណដល់លោកអភិបាលអូលីវីជេដែលបាន ريب ចំកម្មវិធីជំនួបនេះលោកតំណាងពេញសិទ្ធិរូបនេះបន្តថាលោកអាកេអភិបាលវេលចាប់អារម្មណ៍ថាព្រះសហគមន៍កម្ពុជាជាព្រះសហគមន៍មួយដែលមានជីវិតរស់រវើកក្នុងជំនួបនេះលោកអាកេរជាទូតវេលបានលើកទឹកចិត្តដល់លោកប៊ូចិចាឲ្យបន្តបេសកកម្មដែលអស់លោកកំពុងធ្វើជាច្រើននេះតទៅមុខទៀត ហើយលោកនឹងរកពេលមកសួរសុខទុក្ខព្រះសហគមន៍និងលោកបូជាចារទាំងអស់នៅពេលក្រោយថែមទៀតលោកបូជាចារឆាត់សេរីបញ្ជាក់ទៀតថាវត្តមានរបស់លោកអាកេអភិបាលរយៈពេលប្រហែលថ្ងៃនេះគឺជាទំព័រថ្មីនៃប្រវត្តិសាស្ត្រព្រះសហគមន៍របស់យើងដែលលោកបានអនុញ្ញាតឲ្យអស់លោកបូជាចារសាមញ្ញធម្មតាមានឱកាសបានសន្ទនាផ្ទាល់ជាមួយដំណាងរបស់សម្លេចប៉ា លោកបានថែមថាជាធម្មតាឋានៈរបស់លោកអគ្គអភិបាលមានកម្លៀតឆ្ងាយពីព្រះសហគមន៍របស់យើងកម្មវិធីជំនួយសូសុខទុក្ខរបស់លោកអគ្គអភិបាលเวลជាមួយអស់លោកបូជាចារទាំងអស់ក្នុងភូមិភិពភ្នំពេញបានធ្វើឲ្យគម្លៀតរវាងសន្តាសណនិងព្រះសហគមន៍ហាក់ដូចជាត뚜នៅការយកចិត្តទុកដាក់និងលើកទឹកចិត្តពីសន្តាសណ លោកអកេអភិបាលបានជួយពង្រឹងអ្នកតំណាងតាមខាងព្រះសហគមន៍កម្ពុជាតំណាងការទូតជាមួយនឹងរដ្ឋធាតុអភិបាលផងដែរនៅក្នុងកិច្ចជំនួបនេះលោកអូលីវីយេឈមីតហាសលែអភិបាលព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញមានប្រសាសន៍ថានេះជាឱកាសដើម្បីបង្ហាញពីជីវិតពិតរបស់ព្រះសហគមន៍ភូមិភាគភ្នំពេញទាំងមូលបន្ទាប់ពីកម្ពុជារងគ្រោះដោយកូវីដ19 លោកអភិបាលអូលីវីយេរំលឹកផងដែរអំពីសកម្មភាពរបស់លោកប៊ូជីចានៅភូមិភៀកភ្នំពេញដែលបានព្យាយាមធ្វើឲ្យព្រះសហគមន៍ជាធ្លុងតែមួយដោយមានព្រះគ្រីស្ទជាសេរីសា។ ជាមូលគ្រិះនេះដែរលោកអភិបាលបានបង្ហាញអំពីរបាយការណ៍នៃអង្គមហាសនนิบาតព្រះសហគមន៍សកល2021ដល់2023ជូនអគ្គរិទ្ធទូតដែលឯកសារនេះបានចងក្រងដោយមានសមណួរនិងចម្លើយឆ្លងតាមរយៈការរីកឫករបស់ព្រះសហគមន៍ក្នុងរយៈពេលពេញមួយឆ្នាំហើយឯកសារនេះដែរក៏បានផ្ញើទៅកាន់កិច្ចប្រជុំសភាលោកអភិបាលអាស៊ីសម្រាប់រីកឫកផងដែរ សូមបញ្ជាក់ផងដែលថានិស្សិតទស្សនវិក័យក្កលោកដំបងរបស់លោកអាកេអភិបាល Brian Well បន្តពីលោកត្រូវបានតែងតាំងដោយសម្តេចប៉ាហ្វ្រង់ស៊ីស្កូជាអាករិយចារ្យទូប្រចាំបរិញ្ញាចកកម្ពុជាកាលពីខែកុម្ភៈឆ្នាំ2023កន្លងទៅ នៅក្នុងទស្សនាកិច្ចលើកដំបូងដែលបានចាប់ផ្ដើមពីថ្ងៃទី21ដល់ថ្ងៃទី25ខែឧសភានេះលោកបានចោរក្រៅបង្គំកွာនឹងថ្ងៃសាតាំងដល់ព្រះករនាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជា ជប់ជាមួយសម្តេចព្រះអគ្គមហាសង្ឃរាជជាធិបតីកតេឧបទេសបណ្ឌិតទេពវងព្រះសង្ឃរាជនៃគណៈមហានិកាយនៃប្រជិនាចកកម្ពុជាលោកបានអញ្ជើញទស្សនកិច្ចមណ្ឌលសកម្មភាពតាកែវមិនដូចជាវិទ្យាល័យសន្តោប្រងស្ពួរវិទ្យាល័យមណ្ឌលដឹងទូទៅនិងបច្ចេកទេសសន្តោប្រងស្ពួរវិទ្យាស្ថានសន្តោពលក្នុងសប្បកម្មដូងតាកែវលោកក៏បានជប់ជាមួយដំណាងការាយរៃនានានិងអស់លោកបោជិការនៃព្រះសហគមន៍ភូមិភៀកភ្នំពេញព្រមទាំងអញ្ជើញទស្សនកិច្ចនៅមណ្ឌល សកម្មភាពភ្នំពេញខាងជើងនឹងអញ្ជើញទៅកណ្ដំបុជានិយេសនៃព្រះសហគមន៍ភូមិភាកភ្នំពេញដែលមានរូបសម្ណាក់ព្រះនាងម៉ារីទាំងពីរស្រង់ចែងពិបត្តិនៃតុនលិះមីគុង